សូមស្វាគមន៍សាជាថ្មីម្ដងទៀតសម្រាប់ការចូលមកទស្សនាវីដេអូរបស់ Khmer Writing នៅពេលនេះយើងជួបគ្នាពាក់ព័ន្ធជាមួយនឹងវិញ្ញាសាភូមិវិទ្យាថ្នាក់ទី12ជាបន្តទៅទៀតដែលយើងចូលដល់វិញ្ញាសាទី13នៅក្នុងវិញ្ញាសាទី13នេះគឺនិយាយពាក់ព័ន្ធជាមួយនឹងបញ្ហាមីននៅកម្ពុជាហើយសូមបញ្ជាក់ថាលោកគ្រូដកស្រង់វិញ្ញាសាទាំងអស់នេះឬក៏សំណួរចម្លើយទាំងអស់នេះគឺចេញមកអំពីសៀវភៅថ្នាក់ទី12ស្របទៅតាមកម្មវិធីសិក្សាទាំងស្រុងតែម្ដងក៏ប៉ុន្តែលោកគ្រូខ្មែរ Writing ក៏សូមធ្វើការខន្តីអធិស្ឋានទុកជាមុននៅរាល់សំណួរចម្លើយទាំងអស់ប្រសិនបើមានការខុសឆ្គងដោយប្រការណាមួយនោះសូមលោកគ្រូអ្នកគ្រូលោកសាស្ត្រាចារ្យដែលជាអ្នកឯកទេសខាងភូមិវិទ្យានេះមេត្តាជួយកែតម្រូវផងដើម្បីឲ្យបងប្អូនអ្នកសិក្សាយើងទទួលបានចំណេះដឹងពិតពិតអំពីបញ្ហាភូមិវិទ្យាដែលមាននៅក្នុងកម្មវិធីសិក្សានេះឥឡូវនេះយើងចង់ដឹងថាវិញ្ញាសាទី13នៃភូមិវិទ្យាថ្នាក់ទី12នេះគេនិយាយអំពីបញ្ហាអីខ្លះនោះយើងមើលទាំងអស់គ្នាតែម្ដងពេលនេះយើងបានមកដល់ហើយយើងមើលសំណួរទី1គេសួរថាតើមីនជាអ្វីប្រើសម្រាប់ធ្វើអ្វីទី2តើខេត្តណាខ្លះដែលសម្បូរមីនហេតុអ្វីទី3តើទីកន្លែងណាខ្លះដែលត្រូវជៀសវាងមិនត្រូវចូលទៅដើម្បីបង្ការគ្រោះថ្នាក់ដោយសារគ្រាប់មីនទី4តើមីនមានទំនាក់ទំនងទៅនឹងភាពក្រីក្ររបស់ប្រជាជនយ៉ាងណាខ្លះទី5ហេតុអ្វីបានជាគ្រោះថ្នាក់ដោយសារគ្រាប់មីននិងគ្រាប់បន្តផ្ទុះមានការថយចុះទី6ចូលរាប់ឈ្មោះអង្គភាពនិងអង្គការបោះសម្អាតមីននៅកម្ពុជាទី7តើការបោះសម្អាតមីនមានគោលបំណងអ្វីខ្លះទី8តើមីនមានប៉ុន្មានប្រភេទអ្វីខ្លះតើគ្រាប់មីនមិនតាន់ផ្ទុះមានប៉ុន្មានប្រភេទទី9តើច្បាប់ហាមប្រើប្រាស់គ្រាប់មីនមានខ្លឹមសារដូចម្ដេចអញ្ចឹងយើងឃើញថានៅក្នុងនេះគឺមានចំនួន9សំណួរតែម្ដងគាត់មានការបងលេខខុសខ្លះអីចឹងទៅឥឡូវយើងចាប់ផ្ដើមទៅមើលចម្លើយទាំងអស់គ្នាយើងឃើញថានៅក្នុងសំណួរចម្លើយនេះភាគច្រើនជាសំណួរបិទអញ្ចឹងចម្លើយក៏បិទដែរមានន័យថាចម្លើយខ្លីៗយើងមើលទី1គេសួរតាកតងជាមួយនឹងមានជាអ្វីទី1មានជាគ្រឿងផ្ទុះម្យ៉ាងសម្រាប់យកទៅប្រើប្រាស់នៅក្នុងពេលសង្គ្រាមដើម្បីកំទេចវត្ថុផ្សេងផ្សេងអានេះមិនមែនកំទេចវត្ថុផ្សេងផ្សេងណាកំទេចទាំងមនុស្សផងដែរយើងទៅមើលសំណួរចម្លើយទី2ដែលគេសួរថាតើខេត្តណាដែលសម្បូរមីនជាងគេ2ខេត្តដែលសម្បូរមីនមាននៅតំបន់ពាយ័ព្ទដូចជាខេត្តបាត់ដំបងប៉ៃលិនឧត្តរមានជ័យសៀមរាបព្រះវិហារខេត្តបន្ទាយមានជ័យបន្តមកទៀតយើងមើលមូលហេតុដោយសារតំបន់ទាំងនេះស្ថិតនៅសមរភូមិមានការប្រយុទ្ធគ្នាក្នុងសម័យសង្គ្រាមជាទីតាំងឈរជើងឬជាបន្ទាយចាស់ការពារសន្តិសុខរបស់ទាហានចឹងយើងឃើញថាតំបន់ទាំងនឹងគឺជាអតីតតំបន់ដែលមានសង្គ្រាមប្រយុទ្ធគ្នាឬក៏តំបន់កងទ័ពអីចឹងទៅអាហ្នឹងគឺសម្បូរមីនបន្តមកទៀតយើងទៅមើលសំណួរចម្លើយទី3ដែលទី3នេះគឺគេឲ្យនិយាយអំពីការជិះវៀងដើម្បីមិនឲ្យត្រូវក្របមីនហ្នឹងថាតើត្រូវធ្វើដូចម្តេចខ្លះឥឡូវយើងមើលទី3ដើម្បីបង្ការឬជិះវៀងកុំឲ្យជន់មីនឬក៏ដើម្បីបង្ការគ្រោះថ្នាក់ដោយសារក្របមីនមានដូចតទៅមិនចូលទៅក្នុងបន្ទាយចាស់មិនចូលក្រោមស្ពានបាក់បែកមិនចូលទៅក្នុងភូមិចាស់ដែលគេបោះបង់ចោលមិនចូលក្នុងតំបន់ដែលមានសញ្ញាសម្គាល់មីនមិនប៉ះពាល់ក្របមីននិងយុទ្ធភ័ណ្ឌមិនតាន់ផ្ទុះយុទ្ធភ័ណ្ឌនឹងគឺគ្រឿងអាវុធផ្សេងផ្សេងអញ្ចឹងនេះគឺជាអ្វីដែលយើងអាចការពារបានហើយឃើញសញ្ញាក្បាលខ្មោចនឹងគឺកុំទៅផ្ដេសផ្ដាសប្រយ័ត្នជន់មីនឥឡូវនេះយើងចូលដល់សំណួរចម្លើយទី4ទី4នេះគឺគេសួរថាតើមីនមានទំនាក់ទំនងទៅនឹងភាពក្រីក្ររបស់ប្រជាជនយ៉ាងណាខ្លះយើងមើល4មីនមានទំនាក់ទំនងទៅនឹងភាពក្រីក្ររបស់ប្រជាជនដោយសារអីប្រជាពលរដ្ឋមានជីវភាពក្រីក្រពួកគាត់ប្រកបមុខរបរកសិកម្មប្រសិនបើផ្ទៃដីនោះមានគ្រាប់មីននិងគ្រាប់មិនតាន់ផ្ទុះវាជាឧបសគ្គមួយដ៏ធំចំពោះផលិតកម្មកសិកម្មរបស់ពួកគាត់នោះនឹងធ្វើឲ្យពួកគាត់កាន់តែមានជីវភាពក្រីក្រថែមទៀតអញ្ចឹងយើងឃើញថាបច្ចុប្បន្ននេះត្បិតតែថាមានការដោះមីននិងមានច្រើនប៉ុន្តែយើងឃើញថានៅតែមានប្រជាពលរដ្ឋយើងដែលរងគ្រោះដោយសារតែបញ្ហាក្របមីននឹងដែរជាពិសេសគឺអ្នកក្រីក្រប្រជាកសិករនឹងតែម្ដងអញ្ចឹងកាលណាគាត់ក្រីក្រហើយមានបញ្ហាគ្រោះថ្នាក់នឹងទៀតគឺធ្វើឲ្យជីវភាពរបស់ពួកគាត់កាន់តែលំបាកឡើងឥឡូវយើងចូលដល់សំណួរចម្លើយទី5គេសួរថាហេតុអ្វីបានជាការគ្រោះថ្នាក់ដោយសារក្របមីនឬក៏ក្របមិនតាន់ផ្ទុះវាមានការថយចុះយើងមើល5
បានជាគ្រោះថ្នាក់ដោយសារក្របមីននិងក្របមិនតាន់ផ្ទុះមានការថយចុះពីព្រោះតែការខិតខំប្រឹងប្រែងនិងកិច្ចសហប្រតិបត្តិការរបស់អ្នកចូលរួមជាច្រើនក្នុងវិស័យសកម្មភាពមីនជាពិសេសការលើកកម្ពស់ការអប់រំការយល់ដឹងអំពីមីននិងយុទ្ធភ័ណ្ឌមិនតាន់ផ្ទុះដល់ប្រជាពលរដ្ឋតាមសហគមន៍នីមួយនីមួយអញ្ចឹងគ្មានអីខ្លាំងជាងការអប់រំនឹងទេបើសិនជាការអប់រំពាក់ព័ន្ធជាមួយនឹងមីនមិនបានល្អអញ្ចឹងប្រជាពលរដ្ឋយើងនៅតែមានការរងគ្រោះអំពីមីននឹងដដែលប៉ុន្តែដោយសារតែមានការអប់រំនឹងបានច្រើនដូច្នេះការគ្រោះថ្នាក់ដោយសារគ្រាប់មីននឹងក៏មានការថយចុះឥឡូវនេះយើងចូលទៅដល់សំណួរចម្លើយទី6សំណួរទី6ហ្នឹងគឺថាគេឲ្យយើងរាប់អង្គភាពក៏ដូចជាអង្គការដែលបោះសម្អាតមីននៅកម្ពុជាយើងមើល6អង្គភាពនិងអង្គការដែលបានបោះសម្អាតមីននៅកម្ពុជាមានកងកម្លាំងរក្សាសន្តិសុខអង្គការសហប្រជាជាតិប្រចាំនៅកម្ពុជាដែលហៅថាអ៊ុនតាក់បន្តទៀតមជ្ឈមណ្ឌលសកម្មភាពកម្ចាត់មីនកម្ពុជាហៅថាស៊ីម៉ាក់អានឹងបងប្អូនយើងស្គាល់ដែរមួយទៀតគឺអង្គការមិនមែនរដ្ឋាភិបាលបោះសម្អាតមីនដែលហៅថាម៉ាក់មួយទៀតអង្គការជំនួយសកម្មភាពកម្ចាត់មីនជប៉ុនហៅថាជេម៉ាក់មួយទៀតគឺកងកម្លាំងវិស្វកម្មនៃកងយុទ្ធពលខេមរៈភូមិន្ទអញ្ចឹងក្រុមអង្គភាពក៏ដូចជាអង្គការដែលកម្ចាត់មីននៅកម្ពុជានឹងមានច្រើនផងដែរឥឡូវយើងចូលដល់ទី7ហើយបងប្អូនយើងអញ្ចឹងទី7នេះគេសួរថាតើការបោះសម្អាតមីននឹងមានគោលបំណងដូចម្ដេចយើងមើលទី7ការបោះសម្អាតមីនមានគោលបំណងដើម្បីការពារប្រជាពលរដ្ឋឲ្យជៀសផុតពីការរងគ្រោះថ្នាក់ដោយសារគ្រាប់មីននិងគ្រាប់មិនតាន់ផ្ទុះនិងដើម្បីឲ្យមានសុវត្ថិភាពក្នុងការប្រើប្រាស់ដីធ្លីនៅតាមសហគមន៍ជនបទអញ្ចឹងនិយាយដោយខ្លីថាការបោះសម្អាតគ្រាប់មីននឹងគឺដើម្បីសុវត្ថិភាពដល់ប្រជាជននិងងាយស្រួលទៅដល់ប្រជាពលរដ្ឋធ្វើរបរកសិកម្មផ្សេងៗនៅតាមសហគមន៍ស្រែចម្ការរបស់ពួកគាត់ឥឡូវយើងចូលដល់សំណួរទី8គេសួរថាមីនដែលប្រើប្រាស់នៅកម្ពុជាមានអ្វីខ្លះយើងមើល8មីនដែលប្រើប្រាស់នៅកម្ពុជាមាន2ប្រភេទគឺមីនប្រឆាំងមនុស្សនិងមីនប្រឆាំងរថក្រោះដោយលោកគ្រូថាខាងដើមអញ្ចឹងមីននេះមិនមែនប្រើដើម្បីតែកំទេចវត្ថុទេគឺកំទេចទាំងមនុស្សផងដែរអញ្ចឹងវាមាន2ប្រភេទឥឡូវនេះមកដល់សំណួរទី9ទី9នេះគេសួរថាតើក្របមីនមិនតាន់ផ្ទុះមានប៉ុន្មានប្រភេទឥឡូវយើងមើល9ក្របមីនមិនតាន់ផ្ទុះមាន5ប្រភេទគឺក្របបែកដៃក្របកំភ្លើងត្បាល់ក្របកំភ្លើងផ្លោងក្របរ៉ុកកែតនិងក្របទម្លាក់ពីលើយន្តហោះអញ្ចឹងយើងឃើញថាមាន5ប្រភេទអញ្ចឹងសំណួរចម្លើយនៅក្នុងវិញ្ញាសានេះគឺមានដល់ទៅ10បងប្អូនណាហើយអត់ជាស្រ័យផងពីខាងដើមមកគឺបាត់សំណួរ1យើងមើលតកតងជាមួយនឹងសំណួរចម្លើយទី10ដែលជាសំណួរចម្លើយពិសេសដែលនិយាយពាក់ព័ន្ធជាមួយនឹងច្បាប់ហាមប្រើប្រាស់ក្របមីននឹងមានខ្លឹមសារដូចម្ដេចយើងមើល10ច្បាប់ហាមប្រើប្រាស់ក្របមីនមានខ្លឹមសារដូចតទៅជនណាកាន់កាប់ថែរក្សាទុកដោយចេតនានៅក្របមីនត្រូវផ្ដន្ទាទោសដាក់ពន្ធនាគារពី1ខែដល់1ឆ្នាំនិងពិន័យជាប្រាក់ពី1លានដល់20លានរៀលក្នុងករណីមិនរៀងចាលត្រូវផ្ដន្ទាទោសទ្វេជា2បន្តទៀតជនណាផលិតជួញដូរនាំចូលឬនាំចេញក្របមីនគ្រប់ប្រភេទត្រូវផ្ដន្ទាទោសដាក់ពន្ធនាគារពី5ឆ្នាំដល់10ឆ្នាំនិងពិន័យជាប្រាក់ពី10លានទៅ20លានរៀលក្នុងករណីមិនរៀងចាលត្រូវផ្ដន្ទាទោសទ្វេជា2ចឹងយើងឃើញថាសំណួរចម្លើយទាំង10តាក់ទងជាមួយនឹងបញ្ហាមីននៅកម្ពុជានេះគឺមានតែប៉ុណ្្នឹងឯងអញ្ចឹងសូមអធិស្ឋានទៅលើការខ្វះខាតហើយមួយទៀតប្រសិនបើបងប្អូនអ្នកសិក្សាយើងមានមតិអីចង់លើកឡើងសូមសរសេរដាក់នៅខាងក្រោមវីដេអូនេះចុះសូមអរព្រះគុណនិងអរគុណសម្រាប់ការទស្សនាជួបគ្នានៅវីដេអូក្រោយជាបន្តទៀត